បាទសួស្តីអ្នកនរគ្នាសូមស្វាគមន៍មកកាន់ឆានែលជនបាត់ឌួងចិត្តថ្ងៃនេះយើងរៀនមេរៀនមួយទៀតជាមួយគ្នាតាក់ទងជាមួយនឹងរបៀបលុប network list ឬក៏អ្នកខ្លះហៅថា Wifi Name នៅក្នុង Windows 8 និង Windows 10 បើ Windows 7 Windows ក្រោមនេះយើងស្រួលលុបដោយសារនៅពេលដែលយើងគ្រាន់តែរាយគ្លិកលើកន្លែងស្តាំដៃថេសបាដែលខ្ញុំបានដាក់នេះយើងរាយគ្លិកលើវា យើង ឃើញ មាន ឈ្មោះ ជាច្រើន ដែល វា បង្ហាញ មក ឲ្យ យើង អាច forget network list នឹង ហើយ វា អាច លុប នៅ ទី នេះ បាន តែ ម្ដង remove ចេញ បាន ប៉ុន្តែ នៅ ពេល ដែល យើង update Windows យើង ឡើង ទៅ Windows 10 ឬក៏ Windows 8 នោះ យើង អត់ អាច remove ក៏ លុប នៅ កន្លែង នឹង បាន ទៀត ទេ អញ្ចឹង យើង ធ្វើ មិន ដើម្បី អាច លុប បាន នៅ ឈ្មោះ network list របស់ យើង នៅ ដែល វា បាន ដែល យើង បាន connect ហើយ ពី មុន មក អញ្ចឹង យើង ធ្វើ តាម ដំ ដោយ ដូច ខ្ញុំ បាន រៀប រាប់ នេះ គឺ ដំបូង យើង ត្រូវ ចូល មក ក្នុង run របស់ យើង right click លើ វា យក ពាក្យ ថា run នៅ ខាង ឆ្វេង ដៃ របស់ Windows 8 ឬក៏ Windows 10 របស់ យើង នេះ ដែល យើង មើល ឃើញ នៅ ទី នេះ ឬក៏ បង ប្អូន ចេះ ប្រើ shortcut key យើង យក ពាក្យ ថា logo ជាមួយ នឹង អក្សរ O វា ចេញ មក បាន ដូច គ្នា បាទ អញ្ចឹង right click លើ វា យក run ទៅ ដើម្បី ឲ្យ បង ប្អូន អាច មើល ឃើញ នៅ ទី នេះ ហើយ យើង វាយ យក ពាក្យ ថា re-gedit ដែល មើល ឃើញ នៅ ទី នេះ បង ប្អូន មើល ឃើញ នៅ ទី នេះ ស្រាប់ អញ្ចឹង re-gedit ហើយ យើង click លើ ពាក្យ OK យក yes មក វា នឹង ចេញ មក ឲ្យ យើង ហ៎ អញ្ចឹង នៅ ពេល ដែល វា ចេញ ផ្ទាំង មក អញ្ចឹង តាម ពិត វា ចេញ មក គឺ អញ្ចឹង ទាំង អស់ អញ្ចឹង បង ប្អូន យក ទី 3 គឺ មាន ន័យ ថា ពាក្យ ថា hacky នេះ hacky local machine នេះ អញ្ចឹង click លើ វា យក ពាក្យ ថា software scroll វា ចុះ មក រក ពាក្យ ថា microsoft នេះ ដែល បង ប្អូន មិន ឃើញ microsoft ហើយ យើង យក scroll ចុះ មក ក្រោម រហូត ដល់ ពាក្យ ថា windows nt ដែល យើង មើល ឃើញ នៅ ទី នេះ នៅ ទី នេះ windows nt double click លើ វា ក៏ បាន យើង ក៏ យើង click លើ នេះ ក៏ បាន ហើយ នៅ ក្នុង current version នេះ ដែល បង ប្អូន មើល ឃើញ នេះ បាទ double click លើ វា ក៏ បាន ឬ ក៏ click លើ នេះ ដូច ខ្ញុំ បាន ប្រាប់ មុន នឹង អញ្ចឹង ក៏ បាន ហើយ យើង scroll down ចុះ មក រក ពាក្យ ថា network list នេះ តែ យើង ត្រូវ លុប វា អញ្ចឹង network list នេះ ដែល យើង ត្រូវ លុប វា នៅ ក្នុង នេះ click លើ វា double click លើ វា ក៏ បាន ឬ ក៏ click លើ សញ្ញា ព្រួយ ដែល ខ្ញុំ បាន click នេះ ក៏ បាន អញ្ចឹង យើង យក ពាក្យ ថា profile នៅ ពេល ដែល យើង click ចូល មក ដល់ ទី នេះ នេះ profile double click លើ វា ដូច គ្នា បងប្អូន នឹង ឃើញ ឈ្មោះ network list ដែល យើង បាន ធ្លាប់ connect ពី មុន មក ជា ច្រើន ខ្ញុំ នេះ ធ្លាប់ connect ជា ច្រើន នៅ ទី នេះ យើង click លើ មួយ មួយ យើង ឃើញ អា នេះ ដូច ខ្ញុំ ធ្លាប់ click click លើ នេះ ទៅ ខ្ញុំ ធ្លាប់ connect ជាមួយ នឹង mật phone វា ចេញ ឈ្មោះ mật phone នៅ នេះ ឃើញ ទេ បងប្អូន អញ្ចឹង យើង remove នៅ នេះ អត់ មាន ទេ ហៅ អត់ ឃើញ ទេ ដោយ សារ វា លាក់ ទុក បាត់ ទៅ ហើយ អញ្ចឹង យើង ចូល មក ទី នេះ យើង អាច លុប បាន ចូល មក ទី នឹង right click លើ វា យើង យក ពាក្យ delete អញ្ចឹង អា network ណា ដែល យើង មិន ចង់ connect នឹង យើង លុប វា ចោល ទៅ នេះ យើង លុប ចោល ទៀត ណា ដែល យើង ចង់ លុប ណា លុប ទាំង អស់ ណា មួយ ដែល យើង មិន ចង់ បាន នឹង គឺ យើង លុប យ៉ាង ដូច នេះ ដោយ ខ្ញុំ បាន ធ្វើ បង្ហាញ ប្រាប់ នេះ ខ្ញុំ អត់ ត្រូវ ការ ប្រើ ទៀត ទេ ឈ្មោះ network អស់ នេះ វា ស្ថិត តែ connect network connect ចាស់ ចាស់ ដែល ខ្ញុំ បាន ធ្លាប់ connect ពី មុន មក អញ្ចឹង ខ្ញុំ លុប តរ ទៅ អស់ ហ្នឹង ទៅ ហើយ ពេល ខ្លះ network របស់ បង ប្អូន error ដែរ អញ្ចឹង នៅ ពេល ដែល error ឬ ក៏ វា ចេញ សញ្ញា ឧទាន ក៏ យើង អាច ធ្វើ តាម វិធី នឹង បាន យើង អាច លុប វា ចោល នៅ ទី នេះ right click លុប វា ឲ្យ អស់ ហើយ ចាំ យើង connect វា ឡើង វិញ នៅ ពេល ដែល យើង connect វា ឡើង វិញ អញ្ចឹង internet របស់ យើង ឬ ក៏ wifi របស់ យើង ដែល យើង connect នោះ វា ចាប់ ដើម refresh ឡើង វិញ ហ៎ បាទ អញ្ចឹង ខ្ញុំ លុប អស់ តោះ ទៅ អស់ link អញ្ចឹង ខាង ស្ដាំ ដៃ របស់ យើង លែង មាន network list នោះ តរ ទៅ ទៀត ហើយ អញ្ចឹង នៅ ពេល ដែល យើង ចាប់ ដើម connect ឡើង វិញ បងប្អូន លុប ចោល ទៅ អា ហ្នឹង បាន វា ចាប់ ដើម មាន ឡើង វិញ ដូច គ្នា
mới đôi đôi nơi tin đi chẳng cho mời nhóm năng connect cái lang vĩnh chẳng nơi bây giờ nhóm connect lang vĩnh vì năng tiêu password mà xa tiệt ngay nhé nơi bây giờ lục ở hành chẳng ông phụ ông vay password lang vĩnh tới chẳng nơi bây giờ connect về tới với cha bà đàm connect ở dương mà xa tiệt bây giờ dương connect tới với tranh sinh nhà ưu tiên miền này thao việc đôi chọn cái này cho mùi năng à network đại dương ban club khẩn định à cái lòng máu anh chẳng vì vì ở refresh đó đó về dương chẳng refresh với toàn đại dương lục chào nhé rồi thì chẳng được về đại dương khẩn định về tới về club về tranh ưu tiên vậy à tranh ưu tiên chẳng về miền pi và p miền là tìm mũi à network đại dương club khẩn định ní dương khẩn định hội một đoàn ngay đó về dương khẩn định sao thì tới việc tôi chọn cái này mà nó về là cái đồ password chính nhé nè mùi tiết đòi xa ta internet bỏ dưỡng vì ọt khẳng định cho mùi nâng data bỏ wifi chẳng có việc chạy nhận đăng đà chẳng mong phụng thời chạy dạy bàn cho bà lo cái này ní hay nó bây giờ dưỡng click dân được dưỡng khẳng định lăng dân được này hỏi nó bây giờ dưỡng chạy mơ mà khẳng nông đi dịch đi bỏ dưỡng nó khẳng rằng lăng vinh ní dưỡng mơ mà khẳng bỏ dưỡng thua tạm đọc đòi bỏ dân lăng vinh trong profile này dì viên đang tránh chung mua internet đã dân khẩn định lăng vinh đợi nhập đạn này chẳng chung mua hạ về tên những khi ấy những việc tránh màu lại nâng khăn đạm đại bỏ dân khăn này vinh bản ta mấy mấy dân việc toàn chánh lúc ta là khẩn định chọc chung mùi bỏ vía chẳng được bây giờ dân khẩn định chọc lại đi hai viên đang tránh mà cho nó không profile này nâng ai ba à con sắm rạp cả tam đàn và vòng ổn nơi median mà mấy mươi tiết tiết tông cho mỗi năng đặc biệt lục network lịch trình được có wifi name nó không Windows 8 Windows 10 zoom vòng ổn ban subscribe nó không channel chuẩn một đường chặt nít đang bây giờ tụ ban nơi video được có median mấy mấy mình thay tiết à con